ជំរាបសួរខ្ញុំជាឈ្មោះណារីទូរស័ព្ទមកពីកម្មវិធីគ្រូសាប្របីកូនវ័យឆ្លាតជំរាបសួរអ្នកគ្រូណារីថ្ងៃសម្រាលចិត្តមកដល់ហើយណាពេលនេះប្អូនត្រូវដឹងរឿងចាំបាច់ក្រោយសម្រាលកូនចាស់ប៉ិនណាអញ្ចឹងអ្នកគ្រូប្រាប់ប្អូនត្រូវបំបៅដោះកូនក្នុងម៉ោងដំបូងបន្ទាប់ពីសម្រាលរួចចាស់ខ្ញុំដឹងហើយតែបរំទឹកដោះខ្ញុំចេញតិចកូនបើអត់ឆ្អែតតើខ្ញុំអាចឲ្យកូនបើម្សៅទឹកដោះគោថែមបានទេខ្ញុំចង់ឲ្យកូនរឹងមាំនិងសុខភាពល្អទឹកដោះដំបូងអាចចេញតិចប៉ុន្តែវាផ្ដល់នូវភាពរឹងមាំនិងសារជាតិបំរុងគ្រប់គ្រាន់ដល់កូនរបស់ប្អូនសម្រាប់រយៈពេល2ថ្ងៃដំបូងម្យ៉ាង2ថ្ងៃដំបូងទារកមិនត្រូវការបើច្រើនទេដូច្នេះបំបៅដោះកូនដោយទឹកដោះរបស់ប្អូនមួយមុខគត់រៀងរាល់2ទៅ3ម៉ោងម្ដងកូនរបស់ប្អូនមិនត្រូវការបើម្សៅទឹកដោះគោឬអ្វីផ្សេងនោះទេនៅពេលកូនបើកាន់តែញឹកទឹកដោះប្អូននឹងកាន់តែចេញច្រើនសប្បាយចិត្តណាស់តែបានលឺដូច្នេះណាអ្នកគ្រូព្រោះម៉ែរបស់ខ្ញុំបារម្ភណាស់អំពីរឿងហ្នឹងអូគ្មានអ្វីដែលត្រូវបារម្ភទេណាប្អូនបើសិនម្ដាយប្អូនច្របាច់ដោះប្អូនតែទឹកដោះអត់ចេញប្រាប់គាត់ឲ្យចាំមើល2-3ថ្ងៃទៀតសិនទឹកដោះអាចនឹងចេញហើយតែបើសិនមិនទុកចិត្តប្អូនក៏អាចមកជួបពិភាក្សាជាមួយនឹងឈ្មោះនៅមណ្ឌលសុខភាពដែលនៅជិតផ្ទះរបស់ប្អូនចាអរគុណអ្នកគ្រូខ្ញុំនឹងធ្វើតាមការណែនាំនៅអ្វីដែលអ្នកគ្រូបានប្រាប់ល្អហើយអញ្ចឹងត្រូវចាំថាបំបៅដោះកូនក្នុងម៉ោងដំបូងបន្ទាប់ពីសម្រាលរួចឈ្មោះរបស់ប្អូននឹងជួយចោះឈ្មោះប្អូនម្ដងទៀតនៅថ្ងៃដែលប្អូនសម្រាលកូន